ថ្ងៃនេះខ្ញុំជួបឃ្មុំផ្លិតមកសបុកទៀតហើយបាទដើមកកោះឥឡូវនេះខ្ញុំរៀបចំឡើងយកតិចសិនបាទមកដល់ហើយបងប្អូនបាទគឺនៅលើដើមកកោះបាទហើយមានបន្លាទៀតនៅខាងលើហ្នឹងបាទវាដើមកកោះផងបន្លាផងហើយមានគ្រាំងទៀតបាទអានេះខ្ញុំឡើងមកដល់ហើយខ្ញុំប្រហុយយកវាបដើបដើបាទអត់ចឹងទេគឺយើងយកអត់បានទេបាទព្រោះវាបន្លាផងគ្រាំងផងនេះខ្ញុំចាប់ដើមកាត់យកឲ្យបងប្អូនបាទមេឃបន្លាវាច្រើនពេកខ្ញុំកាត់ទងំអស់មួយមួយបងប្អូនអស់គ្នាបាទយូរដែរហ្នឹងទងំយើងកាត់អស់ហើយមេឃបកងវារៀងធំទៀតបាទខ្ញុំប្រហុយផងអីផងទងំតែយើងកាត់រៀងវាលអញ្ចឹងអានេះខ្ញុំកាត់ចិត្តហើយហើយវាមានក្រងទៀតបងប្អូនបាទក្រងខែមណែហ្នឹងអានេះវាកើតល្អប៉ុន្តែប៉ាងវាអត់សូវធំទេបាទក្បាលទឹកវាមកល្មមបន្លាបងប្អូនអើយបាទទងំយកបានមួយនេះនៅមានវីដេអូខ្ញុំយកឃ្មុំច្រើនច្រើនទៀតបងប្អូនបាទកុំភ្លេចជួយតាមដានមើល channel ខ្ញុំផងបាទតាមពិតវីដេអូនេះខ្ញុំផុសនៅក្នុង channel មុនដូចខ្ញុំនិយាយកាលវីដេអូមុនចឹងបាទដោយសារ channel ហ្នឹងវាមានបញ្ហាហើយខ្ញុំយកវីដេអូមកដាក់ channel នេះវិញបាទហើយខ្ញុំយើងនិយាយសារថ្មីខ្លះខ្លះដែរដើម្បីកុំឲ្យ YouTube វាចាប់ចឹងណាបើសិនជាវាចាប់ទៀតក៏ចាប់ទៅដឹងធ្វើម៉េចទេព្រោះខំកែកុនអស់លទ្ធភាពហើយបាទចឹងខ្ញុំកាត់ចាប់ដើមកាត់បកងឲ្យបងប្អូនបាទក្រងណាមកសម្បុកនេះពិបាកយកគឺឃ្មុំភាកច្រើនយើងមិនដែលយកបានកន្លែងស្រួលស្រួលទេបងប្អូនបាទតែអានេះពិបាកយកពេកខ្ញុំចុះមកដល់ក្រោមគឺខ្ញុំថតភាសាទៀតបាទក្បាលទឹកមកល្មមបងប្អូនបាទចឹងយកបានបាទហើយកូនពេញកើតល្អបងប្អូនអរគ្នាកូនទងំយើងយកដល់ដីហ្នឹងវេទនាដែរហ្នឹងហេតុតែយើងចង់ថតដាក់ YouTube បងប្អូនបាទហេតុតែការស្រឡាញ់បាទចឹងចេះតែខំថតទៅយើងកន្លែងហ្នឹងខាងខ្ញុំហ្នឹងសម្បូរឃ្មុំដែរបាទគឺមួយថ្ងៃជួនកាលប៉ះ2 3សបុកដែរបងប្អូនអរគ្នាបាទអញ្ចឹងវីដេអូនេះ